យើងនឹងច្រៀងជូនអស់លោកអ្នកនាងនៅបទមួយដែលមានចំណងជើងថាប្រមោស្នេហ៍ខ្ញុំជាពិសេសនាងកញ្ញាមូនីដាបានសារភាពថាគឺពិតជាស្រមោស្នេហ៍របស់នាងមែនដូច្នេះនាងនឹងមកជូនអស់លោកអ្នកនាងដូចតទៅនេះI'm not afraid.
។